នេះគឺជាគ្រឿងដែលយើងបុកគឺមានស្លឹកគ្រៃខ្ទឹមនិងខ្ជាយហើយនេះមានស្លឹកគ្រៃខ្ជាយស្លឹកក្រូចមើមខ្ទឹមសហើយនឹងមើមខ្ទឹមសយើងចិញ្ច្រាំនេះគឺជាប្រហុកអំបិលនិងដុំស៊ុបខ្នុរប៊ីចេងនិងម្សៅរ៉ូឌីស្ករសសណ្តែកដីសម្រាប់បន្លែញ៉ាំជាមួយនំបញ្ចុកយើងគឺមានជាមួយនឹងស្ពៃក្តោបត្រយូងចេកផ្កាស្នោផ្កាកាផ្លោកជីកុំមុកត្រសក់ហើយនឹងផលិតតបមកយើងចាក់ជាមួយនឹងគ្រឿងដែលយើងបានបុករួចតបមកយើងចាក់ជាមួយត្រីដែលយើងបានបេះរួចស្ករចូលមកយើងដាក់ជាមួយម្សៅរ៉ូឌីនិងប៊ីចេងចូលក្នុងក្រៅយើងដាក់ជាមួយសណ្តែកដីហើយយើងដាក់ប្រហុកឆុំជាមួយនឹងទឹកស៊ុបដែលយើងស្ងោរជាមួយនឹងត្រីមកយើងដាក់ជាមួយនឹងសាច់ត្រីដែលយើងបានឆាហើយ